ស្ដាប់ហើយនឹងលោកព្រះហោះដើម្បីផ្ដល់នៅសំណូមពរដែលទូលគុំទាំងអស់គ្នាបានមាននៅពេលនេះផងដែរព្រះអម្ចាស់ហើយទូលគុំក្នុងពេលនេះគឺជារដូវដែលត្រូវតែអរព្រះគុណទ្រង់ដែលទ្រង់បានបង្កើតនៅគ្រប់របស់សពសារពើសម្រាប់ជីវិតទូលបង្គំគ្រប់គ្រប់គ្នាទ្រង់មិនដែលអខាននឹងស្ដាប់នៅពាក្យអង្វរទូលបង្គំឡើយទ្រង់ជាព្រះនៃសេចក្តីសន្យាហើយសេចក្តីសន្យានោះឯងគឺជាការពិតដែលទ្រង់មានអំណាចនៅលើគ្រប់របស់ទាំងអស់ទូលបង្គំជឿថាទ្រង់ដែលកំពុងគង់នៅឋានសួគ៌ក៏ទូលបង្គំនឹងថាទ្រង់វិញ្ញាណរបស់ទ្រង់ក៏កំពុងរេរានៅលើផែនដីផងដែរហើយជាពេលនេះក៏ទ្រង់កំពុងតែទៀងព្រះការស្ដាប់ទូលបង្គំគ្រប់គ្រប់គ្នាផងដែរសូមទ្រង់បានប្រទាននៅសំណូមពរនៅការខុសឆ្គងនៅប្រទានទោសនៅការខុសឆ្គងទាំងអស់ដែលទូលបង្គំបានមាននៅក្នុងអតីតចន្លងទៅនេះអ្វីដែលទូលបង្គំគ្មានប្រាថ្នាឬក៏ចេតនាដោយអចេតនាក្តីក៏សូមទ្រង់បានប្រទានជ្រិតទៀនទោសឲ្យទូលបង្គំបានរួចពីសេចក្តីអាក្រក់ផងទាំងនោះដែរសូមទ្រង់បានកោតមើលនៅការខុសឆ្គងលើពិភពលោកដែលកំពុងតែមានវិវឌ្ឍមានការសម្លាប់គ្នាជាបន្តបន្ទាប់ក៏សូមទ្រង់បានរៀបចំផែនការទាំងអស់នេះឲ្យបានជៀសផុតពីសេចក្តីដែលទូលបង្គំទាំងអស់គ្នាបានកំពុងតែស្ថិតនៅក្នុងការរស់នៅនៅលើផែនដីនេះកុំឲ្យមានការអាក្រក់ណាបានកើតមួយឡើយតែបើការនោះមានបំណងនឹងមានក៏សូមទ្រង់បានបញ្ចប់នៅការអាក្រក់ទាំងនោះឲ្យបានជៀសផុតពីជីវិតទូលបង្គំទាំងអស់គ្នាទូលបង្គំសូមអរព្រះគុណនៅពេលនេះផងដែរដែលទ្រង់បានផ្ដល់នៅសេចក្តីសុខសាន្តឲ្យទូលបង្គំគ្រប់គ្នាដែលកំពុងតែស្នាក់នៅលើសហរដ្ឋអាមេរិកទាំងមូលនេះក៏សូមឲ្យទ្រង់បានប្រទាននៅគ្រប់ទាំងសេចក្តីត្រូវការដែលទូលបង្គំបានមានសម្រាប់បងប្អូនដែលកំពុងតែអរក្រាបនៅពេលនេះផងដែរសម្រាប់សេចក្តីសុខសាន្តនៅលើពិភពលោកសូមទ្រង់បានពោតមើលនៅគ្រប់ជ្រុងជ្រោយនៃសកលលោកទាំងមូលដើម្បីឲ្យគេបានស្គាល់ថាទ្រង់ជានរណាឲ្យគេមានចិត្តអំណរឲ្យគេមានចិត្តចេះស្រឡាញ់គ្នាទៅមកដោយសុខសន្តិភាពដែលជាសេចក្តីសុខសាន្តដែលមកពីព្រះអង្គសូមទ្រង់បានប្រទាននៅការខុសឆ្គងទោះកំហុសទាំងឡាយឬក៏អស់លោកបងប្អូនដែលកំពុងតែមានជំងឺនោះក៏សូមត្រង់ដាក់ព្រះហស្តដើម្បីព្យាបាលឲ្យគេបានជាទៅតាមព្រះហឫទ័យទ្រង់កុំឲ្យតាមចិត្តទូលបង្គំឡើយហើយសូមត្រង់បានគង់នៅជាមួយលោកគ្រូដែលបំរុងនឹងដឹកនាំព្រះបន្ទូលជាបាវបំរើត្រង់នោះសូមឲ្យគេបានល្អលោកគ្រូបានមានអំណាចនៅក្នុងបបួលមាត់គាត់ដែលជាដំណឹងមកពីព្រះអង្គសូមគ្រប់ការទាំងអស់នេះដោយនៅព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គមុនចូលដល់សេចក្តីអធិប្បាយចង់បន្ថែមឲ្យជម្រាបរឿងខ្លះតិចតួចថ្ងៃក្រោយអាហារជាយើងអាចឈានទៅដល់ឬក៏អង្គការណាផ្សេងគេអាចរៀបចំក៏អាចយកយោបល់នឹងធ្វើទៅយើងមានបងប្អូនយើងអ្នករ៉ូស៊ីរ៉ូទទួលទានខាងធ្វើសក់ណាខាងតបតៃរៀបការហើយថ្ងៃណាមួយយើងអាចនឹងធ្វើរបៀបជា sponsor របៀបជាឥឡូវយកកូនក្មេងជំទង់2នាក់មកទៅឲ្យស្លៀកពាក់ខ្មែរតបតៃឲ្យទៅឬថានេះជាការរៀបចំដោយហាងបងឯងអីចឹងទៅណា
ធ្វើសក់ដោយហាងនោះអីចឹងទៅណាដូច្នេះតែយើងជួយធ្វើ business នេះទៅឲ្យគ្នាជួយគ្នាទៅវិញទៅមករស់ក្នុងសង្គមខ្មែរយើងគ្រីស្ទានយើងទៅហើយរឿងអាមេរិកកាំងគេប្រកែរបស់គេណាខ្មែរយើងមើលដល់តុបតៃអីរបស់គេខ្ញង់របស់គេអាមេរិកកាំងសំបីតែដុតទៀនគេមិនយកទៀនដៃទៅទេតែដុតទេគេញ៉េគេចេះធ្វើស្អាតណាដុតប្រឆេះអីនេះខ្ញុំຕົកទេຕົកថ្ងៃក្រោយទេខ្ញុំសំដូចមិនទាន់មានលុយសំបាន3000ថ្ងៃក្រោយខ្ញុំទៅការសុខខ្មែរទៅការឲ្យគេណាសំបានជប់ជប់ជប់កុំតបបាយទៅណាទៅណាជប់ជប់សំលុយថាវិការមួយហ្នឹងទៅរៀបចំរៀបចំរចាបានរៀបចំអាពីពីពីនៅស្រុកខ្មែរហ្នឹងហើយខ្ញុំឃើញទាស់ច្រើនណាតាំងពីគ្នាពាក់អាក្រស៊ីណាគ្នាពាក់អត់សំរម្យទេបន្លែខ្ញុំមិននិយាយដាក់ក្រុងទេណាដាក់ក្រុងវាលើយើងហើយមិនបាច់ចូលទេតាមខេតតាមអីចងក្រវ៉ាត់កអត់ត្រង់ហើយអាវអីអត់ធ្លាអីអត់ហើយអាណិតគ្នាដែរគ្នាការម្ដងហើយចងតែអាកោអាវវាធំហូសអាក្រវ៉ាត់នេះវាតបតែងរបៀបការរបៀបដោយពីមុខខ្ញុំចង់សាកមើលមួយរៀបចំការរបៀបអ៊ីស្រាអែលរបៀបអ៊ីស្រាអែលអាចអត់ដឹងទេបើទៅអត់បានយល់មកអត់ដឹងរបៀបការអ៊ីស្រាអែលទេបញ្ញាក៏អត់មានពេលដល់7យប់7ថ្ងៃដល់អ៊ីស្រាអែលទេហើយរបៀបគេអង្គុយតបតែងអីអត់ដឹងទេគេមានតែគេ research គេសិក្សាស្រាវជ្រាវរកឃើញព្រោះហើយការរបៀបជាអឺរ៉ុបទៅពាក់រ៉ូបពាក់អីទៅមិនស្រួលទេហើយរឿងមួយទៀតដែលពិបាកវាមិនដឹងទុកប៉ុណ្ណាចោតប៉ុណ្ណាតែហ្នឹងឯងដល់យើងត្រូវការអង្គការគ្រីស្ទានដើម្បីប្រម៉ែប្រមូលផាសទ័រកូបមកបច្ចាញ់យោបល់គ្នាតែឥឡូវកាត់សក់បានទេចងដៃបានទេតោងស្បៃបានទេអាណាខ្លះខុសអាណាខ្លះត្រូវអាណាខ្លះទុកអាណាខ្លះកុំធ្វើអត់ទៅអត់រួចប្រឡងវិញទៅអត់រួចអូខេនេះគាត់តែជម្រាបដល់ថ្ងៃក្រោយយើងអាចនឹងធ្វើរបៀបនឹងទៀតប៉ុន្តែនៅឡងវិញធ្វើអត់ការធ្វើអត់ចេញឥឡូវខ្ញុំចង់ជម្រាបរឿងមួយ30ចាំ80នៅជនបរីបងប្អូនឃើញ flyer ហើយទៅចែកជូនហ្នឹងនេះ flyer ហ្នឹងជា color បើចង់បាន color តែខ្ញុំចង់បង្ហាញរឿងរូបនេះកាលនោះខ្ញុំអាយុ8ដល់10ឆ្នាំទេខ្ញុំជឿព្រះអង្គពីខាវិដាំងមកហើយយើងអត់ដឹងគ្រីស្មាស់យ៉ាងម៉េចទេពីខាវិដាំងមកខ្ញុំមករៀបចំនៅជនបរីហើយនៅជនបរីនេះដែលអត់មានប្រយោជន៍ធ្វើកើតទី1ខ្ញុំបងស្រីខ្ញុំចេះអង់គ្លេសអញ្ចឹងក៏ទៅធ្វើការគេហៅ CRI អាចដួសមហូបដួសបបោចែកកូនក្មេងហ្នឹងណាចាំហ៎ជនបរិយាខែណាខែអាខែណាស្រីចឹងយើងចង់ភ្លេចអស់ហើយហើយខ្ញុំវាអត់ចេះអីខ្ញុំចាំរៀបតុករៀបតុកហើយនឹងដួសបបោហើយមានចុងភៅគេដាក់ខົບទៅហើយបងខ្ញុំគេចេះអង់គ្លេសណាគេ order អីមួយសៀមមួយអីមហូបអីយកមក nutrition របស់គេហ្នឹងតែហើយខ្ញុំយកកន្លែងហ្នឹងឯងបែបបែបប៉ុណ្ណេះមកជាងនេះមានតុកតុកបាយតុកអីហ្នឹងខ្ចីកន្លែងហ្នឹងធ្វើថ្វាយគ្រប់ផង
គ្រូសុគន្ធធ្វើអត់ចាញ់គ្រូសមរក៏ធ្វើអត់ចាញ់ខ្ញុំសវណ្ណដេខ្ញុំធ្វើចាញ់នេះរូបសវណ្ណដេមិនមែនសវណ្ណដេទេចាំចាប់ចោលរឿងនេះរួចហើយពួកបងប្អូននេះក្រុមជំនុំនេះពួកសាន់ដេហើយខ្ញុំហៅពួកនឹងមកអាផ្លាអីសាច់អីរបស់គេហ្នឹងគេធ្វើហើយប៉ុន្តែគេអត់មានកន្លែងល្អមកតបតែងហ្នឹងទៅហើយរឿងមួយទៀតតែយើងអត់ដាច់ជួបប្រទេសនៅសល់ពួក Pastor វៀតណាមក្រុមជំនុំវៀតណាមជាង10 20នាក់គេច្រៀងបទ Christmas ជាអង់គ្លេសហើយគេធ្វើទៅណោតទៅតង់ជាយើងអត់ដាច់ឃើញសោះនៅជនបារីគេធ្វើបានគេនៅសល់គេចេះយកដល់សុកសានគេច្រៀងជាអង់គ្លេសគេធ្វើអត់ដៃណោតតែមិនទេហ្នឹងធ្វើហ្នឹងតែគេធ្វើបានហើយយើងអត់សោះខ្មែរអត់ចេះសោះហើយជា150នាក់ចូលរួមហើយដល់គណៈកម្មការចាស់ទុំខ្ញុំអ្នកណាខ្លះអ៊ំសៃសំអៀតក៏សៃសំអៀតទេស្គាល់ច្បាយខែបាត់ដំបងចាស់ទុំខ្ញុំខ្ញុំប្រគេនកាពីគាត់ណាសៃសំអៀតនៅជុនបរិយាហើយអ៊ំដុកទ័រនោះម្នាក់ហើយចាស់ទុំប្រមាណអ្នកនោះហើយឯងថងស៊ីថៃថងស៊ីថងសៃនោះថងសាក់ស៊ីផ្សេងថងផ្សេងរៀបចំ150អ្នកទៅ200អ្នកហើយធ្វើសិនវិញឲ្យគេញ៉ាំសិនវិញដាក់នំប៉័ងនេះនេះគាត់តែបង្ហាញរឿងអស់ហ្នឹងឥឡូវយើងចូលដល់សេចក្តីអធិប្បាយចំណងជើងនៃសេចក្តីអធិប្បាយរបស់យើងប៉ុន្តែមុននឹងចូលដល់សេចក្តីអធិប្បាយចាំចែកចាយខ្លះទីតានេះគឺជាមានសេចក្តីរាយការណ៍របស់ក្រុមជំនុំព្រះវិហារអាមេរិកនេះដែលគេដាក់នៅចក្រាតបាយឲ្យយើងមើលឃើញគ្រប់គ្នា Bixby North Christian Church នេះ board meeting នៅថ្ងៃ October 11/20/2015 ទៅទៅហើយវាមានណា those in attendees ប្រហែលអ្នក5-6-7អ្នកចាស់ទុំគណៈកម្មការមកប្រជុំចឹងទៅណារបៀបទៅរបៀបរបស់គេរបៀបគេ type space 2ចឹងទៅអី perfect របស់គេខ្មែរយើងអត់ចេះទេសរសេរមីនុតអត់ចេះអត់ចេះសរសេររបៀបត្រឹមត្រូវផ្លូវការរបស់គេទេរួចហើយគេធ្វើអីខ្លះអ្នកណាold business យ៉ាងម៉េច treasurer report យ៉ាងម៉េច finance secretary យ៉ាងម៉េចឆើយ clerk យ៉ាងម៉េច old business របស់ new business យ៉ាងម៉េចណាហើយគេប្រាប់ឲ្យយើងដឹងគេថាឥឡូវនេះគេជួសជុលច្រានបាយហើយអាកន្លែងស៊ីងនឹងលេចអីស្ទះហ្នឹងទៅហើយអាកតុបឲ្យ115ហ្នឹងគាត់ពីទីហ្នឹងគេជួសជុលបើសិនតិចហើយហើយដូច្នេះនេះគឺរបៀបដើម្បីដឹកនាំព្រះវិហារឲ្យដើរបានតើចេះរបៀបដឹកនាំហើយនេះគឺ trustee យើងក៏អត់យល់ទៀត trustee ស្អីគេ trustee កាន់នៅ franchise បងរដ្ឋាស្លាប់បាត់ហើយណាខ្ញុំស្លាប់បងរដ្ឋាបងរដ្ឋាជាប្រធាន trustee ហើយយើងអត់យល់ទេថា trustee នោះស្អីហើយពាក្យខ្មែរអត់មានទៀតតោះតាយើងរៀនចូលសាលាកាពីចូលអីទៅមានសភៅដែលគេនេះគឺ doctor degree ណាតែសរសេរអស់ទាំងអស់ឲ្យយើងមើលរៀបចំតា justice សំខាន់ប៉ុណ្ណាយើងកាលនៅ franchise យើងដកបកប្រែថាក្រុមសំណងទៅអត់ត្រូវទេពីក្រុមសំណងមិនមែនតាជួសជុលទេមិនមែនតាសំណងទេអូខេអរគុណបងនេះក៏តែបង្ហាញតិចតួឥឡូវយើងចូលដល់សេចក្តីអធិប្បាយសូមយើងសរុបចិត្តទាំងអស់គ្នាដើម្បីអធិដ្ឋានព្រះអង្គចាស់ហើយទិព្វកោអរគុណព្រះអង្គចំពោះព្រះបន្ទូលរបស់ផងព្រះអង្គចំពោះសេចក្តីបង្រៀនដ៏ពិតចំពោះអ្វីទាំងអស់ត
ុំគុំសូមទុំអរគុណព្រះអង្គទុំគុំសូមយាងព្រះអង្គជាអ្នកបង្រៀនផងដែរទុំគុំសូមការទាំងអស់នេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទមួយទៀតជាព្រះអង្គឆានឆ្នាំហើយប្រហែលជាអត់ដឹងស្អីគេ What is a Christian minister តើអ្វីទៅជាបកប្រែថាម៉េចណាយើងវាមានពាក្យច្រើនវាមាន minister វាមាន pastor អ្នកខ្លះគេហៅដល់ bishop ខកខកគ្នាឥឡូវហ្នឹងយើងមកពហិយាជាព្រះអង្គច្រើនឆ្នាំមកយើងអត់ដឹងថាលោកសង្ឃហ្នឹងយ៉ាងម៉េចនេះលោកសង្ឃឧទាហរណ៍ចុះស្អីគេ pastor ស្អីគេ minister ហ្នឹងពាក្យច្រើនអត់យល់ទេហើយហៅខកខកគ្នាខាងពួក restoration movement ចាំទេ restoration movement យើងនេះជាពួកចលនា restoration movement យើងអត់ទៅប្រើពាក្យ pastor ទេយើងហៅពាក្យ minister ចាំទេពួក Christian church គេប្រើពាក្យ minister ឥឡូវកំតនៅខ្មែរឲ្យស្គាល់ពាក្យអង់គ្លេសសិនហើយទាំងអស់គ្នាក្រុមជំនុំទាំងអស់គ្នាជា ministers តើណាកម្រិតហ្នឹងដែលវាខុសពីព្រះវិហារផ្សេងផ្សេងពួក restoration ចលនា Christian Church នេះគឺទាំងអស់គ្នាជា ministers តើណាមិនមែនចាំតែ pastor ទេអញ្ចឹងហើយបានជាគេអនុញ្ញាតឲ្យ laity ស្គាល់ពាក្យ laity ទេគឺមានន័យថាក្រៅពី clergy ជា pastor មានតបតែងតាំងអីមកហើយចាអ្នកទាំងអស់គ្នាជា laity អ្នកជំនួយដូច្នេះនៅក្នុងចលនារបស់ពួក Christian Church នេះគេអនុញ្ញាតឲ្យពួក laity ចូលមកបម្រើព្រះក្នុងពិធីលៀងបងម្ចាស់បានដោយគេដោយឯងគណៈនិកាយខ្លះអត់បានទេតោះតែ pastor នឹងអត់ដែរ pastor ចាក់ប្រេងតាំងបានមានសិទ្ធិធ្វើអូខេឥឡូវយើងមើលពាក្យ minister ងាយស្រួលបំផុតបកប្រែថា servant អ្នកបម្រើវាអត់មានឯកឧត្តមវាអត់មានលោកគ្រូវាអត់មានស្អីឯណា bishop ឯណាខ្ពស់អីទេអ្នកបម្រើគេធ្លាប់ទៅតាម restaurant ទៅអ្នកបម្រើតុកយើងណាគេអ្នកបម្រើហ្នឹងណាពាក្យហ្នឹងវាអញ្ចឹងពាក្យក្រិចហ្នឹងអ្នកបម្រើតាម restaurant ហ្នឹងណាអ្នកហ្នឹងអ្នកបម្រើណា pastor ហ្នឹងអត់យល់ទេអត់ដឹងវិញហ្នឹងអ្នកបម្រើតតតប៉ុន្តែពួកសាវកបានយកពាក្យហ្នឹងមកប្រើនៅក្នុងកិច្ចការរបស់ព្រះហើយពាក្យនេះសព្វថ្ងៃប្រើជាទលំទលាងក្នុងចំណោមអ្នកជឿជា Christian ministerជាអ្នកបម្រើព្រះមានតួនាទីមានភារកិច្ចដឹកនាំកម្មវិធីថ្វាយបង្គំចាត់ការទូទៅក្នុងព្រះវិហាររៀបការគ្រូកំពៀលជាអ្នកជួយពិធីរៀបការបុណ្យសពហើយឥឡូវយើងមើលនៅក្នុងព្រះកម្ពីជើងនេះភារកិច្ចរបស់ minister ហ្នឹងអ្នកបម្រើហ្នឹងមានអ្វីខ្លះហើយខ្ញុំចង់បញ្ជាក់ឲ្យបញ្ជាក់ទៀតថាខ្ញុំមិនដែលចង់ធ្វើ pastor ទេហើយខ្ញុំក៏មិនមែន pastor ដែរតើណាហើយខ្ញុំអត់មាន license ទេតើណាខ្ញុំអត់មាន license ទេហើយគេក៏អត់អកដែរខ្ញុំដែរ
ខ្ញុំអត់មាន license អីទាំងអស់ពីព្រោះក្រុមយើងនេះមិនមែនជាព្រះវិហារទេយើងជ្រកនៅក្រោមច្បាប់ 501c របស់ Big Big North Christian Church យើងធ្វើនៅក្រោមព្រះវិហារអាមេរិកយើងអត់មានជាក្រុមជំនុំខ្មែរព្រះវិហារខ្មែរទេខ្ញុំក៏មិនមែនជា Pastor ដែរគ្រាន់តែគេទុកចិត្តគេផ្ដល់ឲ្យធ្វើទៅខ្ញុំចង់ប្រាប់ប៉ុណ្ណឹងទេដូច្នេះបើសួរថាខ្ញុំហកដេនៅចាក់ប្រេងតាំងនៅអត់មានទេមាន license ក៏អត់មានដែរមានតែ driver license driver license មានបែប license មានទេដូច្នេះខ្ញុំណាស់ទេខ្ញុំមានអីទេពីព្រោះអ្នកខ្លះគេសម្បើមណាស់បើខ្ពស់តិចទេខ្ពស់តិចទេខ្ពស់តិចទេខ្ញុំ pastor ខ្ញុំធំណាស់ខ្ញុំធំបើមណាស់អីឡូវយកកំពីមកបើកមើលតែអស់គ្នានៅក្នុងកំពីរ៉ូមចំពុក15រ៉ូមចំពុក15ចំពុក15ខ16ពីណាអានឲ្យឮឮរ៉ូមចំពុក15ខ16ហើយខ្ញុំបាទបើជាអ្នកនិយាយព្រះជាសុគ្រីតដល់ពុទ្ធសាសនាដែររ៉ូមជាធ្វើការងារបំសុខគឺជាការផ្សាយដំណឹងល្អរបស់ព្រះតែបានការប្រមូលពុទ្ធសាសន៍ដើម្បីបានសុខជាដំណើរផ្លូវព្រះតាមក្រុមសព្វរហត្តីគុណបានទាំងអ្នកចិនជាបរិស័ទដល់ព្រះវិញ្ញាណបរិស័ទផងបាទហើយខ្ញុំជួយអានឲ្យបានយល់ឲ្យស្ដាប់បានឲ្យដឹងឲ្យយល់ទៅនឹងឲ្យច្បាស់ឲ្យខ្ញុំបានធ្វើជាភ្នាក់ងារនៃព្រះយេស៊ូវគ្រីស្ទដល់ពួកសាសន៍ដទៃព្រមទាំងធ្វើការងារបរិសុទ្ធគឺជាការផ្សាយដំណឹងល្អរបស់ព្រះដើម្បីឲ្យការប្រមូលសាសន៍ដទៃបានទុកជាតង្វាយថ្វាយព្រះដែលទ្រង់សព្រតីទទួលបានទាំងញែកចេញជាបរិសុទ្ធដោយព្រះវិញ្ញាណបរិសុទ្ធផងខ្ញុំអត់ចូលចិត្តពាក្យនេះទេហើយសម័យឥឡូវនេះរដ្ឋគ្រោះថ្នាក់ទៀតបកប្រែថាជាភ្នាក់ងារភ្នាក់ងារ CAR ពាក្យហ្នឹងពាក្យហ្នឹងវាអាចជំនន់ហ្នឹងវាត្រូវបើឥឡូវបកប្រែភ្នាក់ងារភ្នាក់ងារដល់ភ្នាក់ងារយើងខ្ញុំជាភ្នាក់ងារអាយ៉ាទៅចាំទៀតហ្នឹងបកប្រែពាក្យខ្មែរហ្នឹងភ្នាក់ងារហ្នឹងគឺអ្នកបំរើហ្នឹងណាមិនមែនតែសើបការគេទេណាដូចនេះត្រូវដឹងថាពេលនេះគឺលោកសាវកពូលអត់ព្រះបានហៅលោកមកនេះនៅក្នុងភារកិច្ចភ្នាក់ងារ servant ជាអ្នកបម្រើនៃព្រះគិតព្រះយេស៊ូវគ្រីស្ទដល់សាសន៍ដទៃទាំងអស់នឹងឯងដោយដំណឹងល្អរបស់ព្រះដើម្បីកិច្ចការរបស់ព្រះដូច្នេះពួកសាវកបានបង្រៀននៅភារកិច្ចជាសង្ឃហើយមួយទៀតដែលបងប្អូនអាចដឹងពីហេតុអីបានជាយើងមានសិទ្ធយើងមានរបៀបមានពិធីមានសេរីភាពក្នុងការថ្វាយបង្គំព្រះអង្គដោយសពថ្ងៃនេះពីដើមអត់មានសិទ្ធសេរីភាពបែបហ្នឹងទេពីដើមអត់បានធ្វើអាចធ្វើចឹងកើតទេដូច្នេះរឿងមួយទៀតត្រូវយល់ថាទាំងអស់គ្នាជាសង្ឃទាំងអស់គ្នាជាសង្ឃរបស់ព្រះជាអ្នកបម្រើតំណែងល្អទាំងអស់គ្នាចំពោះសាសដតីសាសយូដាប្រយោជន៍ឲ្យគេយកចាញ់បូជានោះណានៅក្នុងកាពីសញ្ញាចាស់ដើម្បីថ្វាយដល់ព្រះវិបុលសត្វស្វៈពោបានទាញនាំពីសញ្ញាចាស់ចូលមកក្នុងសញ្ញាថ្មី
ដូច្នេះហើយលោកសាវកពូនេះឯងបានមោះចំហ៊ានលោកសាវកពូនេះឯងដែលជាអ្នកប្រាថ្នាចង់បំរើព្រះអង្គម្ចាស់ដោយដំណឹងល្អអញ្ចឹងបានអំបញ្ញមិញហ្នឹងដែលយើងនិយាយពីរឿងគ្រីស្មាស់ហ្នឹងយើងចោលសេចក្តីអធិប្បាយវត្តកើតត្រូវតែនាំដំណឹងល្អច្រៀងមែនល្អមែនប៉ុន្តែវាអត់គ្រប់ទេត្រូវតែអធិប្បាយព្រះបន្ទូព្រះត្រូវតែអានគម្ពីរដើម្បីញែកពួកបរិសុទ្ធព្រះវិញ្ញាណជាអ្នកឲ្យយើងនិយាយឲ្យយើងនាំនៅសេចក្តីបង្រៀនឲ្យយើងរួមគ្នាឲ្យយើងនឹងធ្វើជាអ្នកបំរើព្រះបំរើព្រះគ្រិស្តគ្រប់គ្នាបើវងកញ្ចក់តិចទៅគេស្អប់ខ្ញុំច្រើនណាស់ស្អប់ទីទីក៏អត់អីដែរពីព្រោះឥឡូវនេះឃើញតែទៅស្រុកខ្មែរហ្នឹងសិតតែឯកឧត្តមទៅណាមណាសិតឡានឡិន Cruiser មានអង្គរៈមានឆ្កែបាក់សេរីយ៉ាងធំគាត់ដាក់ឆ្កែនឹងស៊ីមហូបឲ្យអស់មហាសាវៀ100មួយខែផ្ទះគេសិតតែឡើងប្រណិតអាឈើតើណាវាមកលាយអស់ស្រុកខ្មែរកាប់ឈើខ្ទេចអាឈើល្អល្អនេះឈើបេងឈើនាងនួនអីនឹងពេញខ្ញុំថាអូឥឡូវផាសទើក៏ដល់ប៉ុណ្ណឹងណាហើយពួកក្រុមជំនុំនីមួយនីមួយត្រូវឲ្យជុលចំពោះទួនាទីការបំរើព្រះជាគ្រូគង្វាលពីព្រោះយើងមានព្រះកម្ពីដែលចង្អុលប្រាប់ចំពោះអ្នកដឹកនាំខាងព្រលឹងវិញ្ញាណម្ដងទៀតកន្លែងនេះស្ដាប់ឲ្យបានស្ដាប់ឲ្យយល់យើងវាខុសគ្នានៅក្នុងចំណោមពួកអ្នកជឿព្រះនិកាយប្រពៃណីទំនៀមទម្លាប់ការប្រកាន់ខុសៗគ្នាព្រះវិហារមួយចំនួនពិសេសខាងបាបទេគេមិនឲ្យស្រីធ្វើផាសទ័រទេឥឡូវសុំសួរសើវ៉េទីមើលទៅស្មោះចិត្តអ្នកណាអនុញ្ញាតឲ្យស្រីធ្វើផាសទ័រលើកដៃហើយអ្នកណាមិនព្រមកុំលើកដៃអ្នកណាមិនឲ្យស្រីធ្វើផាសទ័រក៏សើវ៉េសើបតែអេខុសត្រូវអេអត់ដឹងទេពីណាខ្លះរឹងតឹងថាមិនឲ្យស្រីធ្វើផាសទ័រលើកដៃអូខេ1 2 3 4មិនឲ្យស្រីធ្វើ pastor មួយក្រុមទៀតអ្នកណាសុកចិត្តអនុញ្ញាតឲ្យស្រីធ្វើ pastor 1 2 3អូច្រើនជាងច្រើនជាងឲ្យស្រីធ្វើ pastor ច្រើនជាងអត់ដល់2អូខេអូខេចាចាខ្ញុំនៅខាងអង្គអង្គស្រីអង្គមើលតែមានលោកអូខេឥឡូវវានៅត្រង់ហ្នឹងត្រង់ថាអកបតវេអត់ទិសចាស់កុំឲ្យតតស្កបៀត open the can of worm ហ៎ស្កបៀតហ្នឹង expression អង់គ្លេសហ៎ពីណាគេស្កបៀតហ្នឹង open the can of worm បើកំប៉ុងមកវាចាញ់សិតតកៅហ្នឹងឯងបោះពេលទៅហ្នឹងមានថាយើងមិនចង់និយាយរឿងហ្នឹងតទៀតទេឃើញទេអូខេដូច្នេះយើងមើលនៅក្នុងគម្ពីរទៀតគម្ពីរធីម៉ូថេខ្សែទី1ធីម៉ូថេខ្សែទី1ចាំមិញអត់សួរបើអត់សួរយោបល់ខ្ញុំទេតើខ្ញុំឲ្យធ្វើអត់ធំខ្ញុំខ្ញុំតើដឹងចំហខ្ញុំអត់ពោសចង់ខ្ញុំអត់ទេចង់ដឹងទេចង់ដឹងអញ្ចឹងអាហ្នឹងតើតែសម្លាប់ចោលហើយបានប្រាប់គាត់
ពីព្រោះយើងមើលកាពីទៅឃើញអញ្ចឹងអ្នកអញ្ចឹងមើលទៅឃើញអញ្ចឹងបើអ្នកអញ្ចឹងមើលទៅឃើញអញ្ចឹងអូខេចំហខ្ញុំប្រកាសជាទូទៅខ្ញុំអត់អនុញ្ញាតឲ្យខ្ញុំអត់ព្រមទេខ្ញុំមិនឲ្យស្រីធ្វើទេហើយបន្តិចទៀតវាមិនតាន់ចូលដល់ខ្ញុំមិនចង់ឲ្យប្រពន្ធផាស់ស្ទើញ៉ាញ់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 ទេតតកាចិនហិចអត់និយាយហើយចាស់និយាយហើយចាស់ផាស់ស្ទើនឹងល្អទេប្រពន្ធប្រពន្ធនឹងឯងគេតែលឿវាហ្នឹងដូចេះអត់មិនមកញ៉ាត់ញ៉ាត់ញ៉ាញ់ញ៉ៃគេគេទេយើងអត់មានអាងយ៉ាងអីយើងអត់មានអីយើងណាស់ទេបាទមិនស័ក5មានដល់ផ្កាយ10ដូចេះប្រយ័ត្នពីរឿងហ្នឹងហើយរឿងមួយទៀតមិនតតចំណុចបើបើកវាចោះហាក់ជ្រុលហើយនិយាយទីចាស់តើមានដែរគិតទេខ្ញុំបានរៀបចំបែបតែមិនតចាញ់មានដែរបង្កើតក្រុមមួយឯងឥឡូវនិយាយចេះចាស់និយាយពីរឿងគេសិនចេះរឿងពីរឿងហើយឬដឹកនាំប្រទេសអ្នករដ្ឋាភិបាលខ្ញុំនិយាយពីគណៈបកមួយចេះបើអត់ចេញឈ្មោះប្រពន្ធប្រធានគណៈបកហ្នឹងគាត់នៅស្រុកបរាំងជ្រើនអីអីអញ្ចឹងទៅដល់ពេលប្រជុំជាផ្លូវការគាត់អង្គុយគកងតាក់ខ្លាញ់ញាច់គាត់ជាអាចរិតពួកអឺរ៉ុបហ៎ហើយទៅវាមិនមាននៅសល់ពួកអ្នកធំធំប្រពន្ធទូតពុនអីគេនៅជាមួយគេទៅសល់គេក្នុងនេះកេះប្រាប់ទៅកុំឲ្យធ្វើអញ្ចឹងវាអត់សមទេគេយល់តើណាដឹងរឿងហ្នឹងហើយអអិរិយាប័ត្រដែលយើងជាប្រធានប្រពន្ធប្រធានឬក៏អ្នកធំហ៎អរិយប័ត្រត្រូវរឿងមួយខ្ញុំចាំមិនភ្លេចឪពុកខ្ញុំក៏ប្រាប់នៅក្នុងរដ្ឋាភិបាលមួយគេចាត់ទៅគេថាទូតប្រពន្ធខ្ញុំមិនមិនតដល់ឋានៈទូតទេគាត់ឡើងដល់ហើយប៉ុន្តែគាត់បានធ្វើសុខធ្លាក់ទៅគាត់ជាលេខាធិការទូតហើយម្ដាយខ្ញុំជាអ្នកប្រៃវែងកូនកំព្រាអ្នកស្រែបាភ្នំដល់គេហៅយើងឡើងទៅលើគូពិធីជប់លៀងជាមួយពួកអឺរ៉ុបជាមួយនឹងពួកទូតដតេទៀតណាយើងចេះកាន់សាភីយើងចេះកាន់សមចេះជួយមាត់នេះនេះគាត់នេះអានេះលឿនដែរតាខ្ញុំឃើញអាខ្លាំងចឹងអាក្រសេះឲ្យបើចង់អញ្ចឹងទៀតនិយាយមួយទៀតទៅក៏ស្លាប់ហើយនិយាយក៏អត់ខឹងក៏លឺលោកអិនតាំមកឡងបិចឆ្នាំ1987គាត់ញ៉ាំទឹករួចហើយកែវទឹកអាកែវទឹករបៀបរបៀប glass ហ៎វាវ៉ាញញ៉ាំរួចហើយគាត់ចុំតោះប៉ុណ្ណឹងញ៉ាំទឹកហ្នឹងដាក់ជួយមួយអូខេដូច្នេះត្រឡប់មករឿងមួយតែធ្វើមិនទាន់ចេញបើបងប្អូនបើដឹងខ្លះហើយមានគួរបង្កើតក្រុមស្ត្រីមួយក្រុមហ៎ជួយបង្រៀនដល់ប្រពន្ធផាសទ័រខ្មែរតាំងពីធ្វើខ្លួនតាំងពីរបៀបនិយាយតាំងពីសវរវិរបៀបសជីវធម៌ស្បៀបអីមានតែមានចាញ់ទៅសក់ក្បាលមើលម្បាគេទៅចាញ់ទៅដែរចូលចំណោមគេអត់ចោះមានគិតទេមានតែគិតទេតែ
ហ្នឹងតើតែចង់បានអ្នកដែលមានការពិសោធន៍តើប្រពន្ធស័ក5ប្រពន្ធសេនារ៉ាល់ពួកអ្នកណាដែលគេធំធំគេធ្លាប់អ្នកហ្នឹងអាចមកជួយជ័យបានប៉ុន្តែឥឡូវអ្នកអស់ហ្នឹងចាស់ចាស់ហើយប៉ែជាងហើយជាស្លាប់ហើយជាតអស់ហើយពួកហ្នឹងបានប្រាប់ថានាងកុំធ្វើអញ្ចឹងណានាងអន្តនឹងកុំអីចេះយកចិត្តតំណឹងមកត្រូវការអង្គការគ្រីស្ទានមួយដើម្បីរៀបចំអាហ្នឹងអូខេបាទតទៅទៀតធីម៉ូថេខ្សែទី1ធីម៉ូថេខ្សែទី1ចំពុក2ខ12ធីម៉ូថេខ្សែទី1តើស្រីណាមករៀនឬតើមានអំណាចលើបុរសទេត្រូវឲ្យគេនៅតាមស្រុកពុតស្រុកគុំចុះចឹងឥឡូវមើលទៅគពីបញ្ជាហេតាមិនខ្ញុំថាណាគពីបញ្ជាហេតាឥឡូវទៅប្រឆាំងសាវកពលក៏ថាអញ្ចឹងហើយ simple ងាយបកប្រែអញ្ចឹងហើយប៉ុន្តែអ្នកមួយក្រុមដែលអនុញ្ញាតឲ្យស្ត្រីធ្វើ pastor បានគេថាអត់ទេវានៅចំនួននោះចំនួននោះគេជន់ស្ត្រីគេបង្អប់ស្ត្រីអត់មានសិទ្ធិអីទេដល់ឥឡូវស្រីឆ្លួតប្តីខ្លាំងពេកឥឡូវប្រុសតែខុសបន្តិចប្រយ័ត្នគ្រាប់គុកក៏អត់បានទេណាស្រុកនេះឥឡូវយើងចាញ់គេហើយយើងអត់អាចធ្វើអីកើតទេតបោះឆ្នោតគឺយើងចាញ់គេដែរសរសៃស្រីច្រើនណាឥឡូវច្បាប់ថុកនេះកាន់ជើងស្រីណាប្រុសវេទនីហើយខ្លាំងពេកស្រីខ្លាំងពេកនេះគេហៅថាបងប្អូនអត់តន់ដឹងគេហៅថា woman liberation គេធ្វើបដិវត្តនាំឈ្នះហើយហើយនៅស្រុកខ្មែរយើងក៏អត់ដឹងទៀតពួកអឺរ៉ុបពួកខាងលោកខាងលិចនេះគេហៅថាយករបៀបសេរីនិយមចិនតាអីនឹងចូលទៅស្រុកខ្មែរឥឡូវស្រីខ្លាំងថ្ងៃណាមួយយើងអស់ដីទៅហើយចាំនិយាយប្រុសអស់ដីរត់ហើយហើយអាមេរិកកាំងនេះគឺស្រីនាំខ្លាំងណាស់ហើយបងប្អូនអត់ដឹងទេពួកណាដែលអ្នកកាច់ចកោតស្រុកអាមេរិកនេះវប្បធម៌ culture ចម្រៀងកុនដែល influence ចូលសង្គមអាមេរិកកាំងអ្នកណាជាអ្នកដឹកនាំ producer ភាគច្រើនលើសិតតែស្រីអ្នកដឹកនាំរឿង chief editor អ្នកកាសែតធំធំសិតតែស្រីឥឡូវនេះបញ្ហាហើយស្រីអាងយ៉ាងមែនទែនខ្ញុំនិយាយអាមេរិកកាំងស្រុកអាមេរិកកាំងប្រធានសាលាប្រធានអីអីសិតតែស្រីនាំខ្លាំងមែនទែនហើយដល់ខ្លាំងមែនទែនវាមានគំនុំសងសឹកប្រុសវិញអូខេហើយបើប៉ះស្រីនឹងជាលេសប៊ីនទៀតគាត់សងវិញគាត់សងមួយជា10វិញគាត់ស្អប់ប្រុសវិញអូខេដូច្នេះត្រឡប់មករឿងការដឹកនាំនេះសួរថាតើព្រះបង្កើតអាដាមមុនឬបង្កើតអេវ៉ាមុនអត់ទេអ្នកខ្លះគាត់ថាអេវ៉ាមុនអាដាមមុនអឺតែនៅក្នុងឥសរាអេជប់ជប់និយាយកន្លែងនៅប្រយ័ត្នទីប្រយ័ត្នគេចាក់និយាយឆ្លើយអត់រួយឆ្អឹងជំនីប្រុសមានប្រមាណបើដកមួយវាទៅបាត់អូខេទុកសិនបាត់មួយ
ជប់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 ប្រយ័ត្ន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 តិចអារឿងរឿងហ្នឹងមិនមែនជាប្រកាសជាប្រកាសជាត្រង់ត្រង់នៃត្រង់ត្រង់ដកចង្ជនីចឹងទេអូខេទុកសិនទុកពាក្យនោះសិនយកអត់តន់ចូលទៅដល់រឿងប្រៀបធៀបហ្នឹងឯងដូច្នេះកិច្ចការដែលបំរើព្រះគឺជា minister ទីឯងជាអ្នកទទួលខុសត្រូវភារកិច្ចអធិប្បាយចាត់ចែងកិច្ចការព្រះអង្គព្រះគម្ពីរសញ្ញាថ្មីបានប្រើពាក្យមួយដែលយើងបកប្រែជាអង់គ្លេសហើយបកប្រែជាខ្មែរ overseer ខ្មែរយើងបកប្រែថាត្រួតត្រាចាស់ទុំគ្រូគង្វាលតែនេះមួយដែលខ្ញុំសង្កេតការសង្កេតរបស់ខ្ញុំទូទៅទាំងអាមេរិកទាំងខ្មែរក្រុមជំនុំអត់ឲ្យចាស់ទុំត្រួតទេក្រុមជំនុំអត់ស្ដាប់ចាស់ទុំទេវាខុសពីរឿងហ្នឹងអញ្ចឹងហើយបានជាទូទៅក្រុមជំនុំបាត់ចម្រើនទេហើយក្រុមជំនុំអត់ដឹងណាដឹងណីទេសួរតែខ្លួនឯងមកឆើតដើម្បីអីជាសមាជិករបស់ឆើតយ៉ាងម៉េចចូលរឿងសមាជិកទៀតនេះសមាជិកវិហារហើយវាតកតងនឹងរឿងខ្មែរយើងអ្នកណាខ្លះជាសមាជិកអ្នកណាខ្លះមិនជាសមាជិកហើយអ្នកណាខ្លះដែលជាសមាជិកចាស់ហើយវាពិបាកចេះពិបាករឿងខ្មែរយើងការដែលយើងចូលជាសមាជិកគេសบายចិត្តចូលអត់មានណាប្រខំទេប៉ុន្តែចាក់ចេញពីវិហារទៅប្រយ័ត្នបាត់ទៅអា membership នោះគេប្រាប់គេថានៅមិននៅមិននៅមិននៅហើយធ្វើមិនករណីពិសេសចំពោះយើងតើឲ្យខ្ញុំប្រាប់អាមេរិកាំងថា membership ប្រហែលអ្នកនេះមូចេញហើយអ្នកនេះចេញហើយឬក៏ទុកចោលឃើញយើងវាអត់ចេះរបៀបរៀបរយនឹងខ្ញុំដើរឆើតច្រើនជាងបងប្អូនសោឆើតខ្ញុំមានធ្លាប់ច្រើនណាស់ណាសោខ្ញុំតាំងពី friend ឆើត temple ឆើតខ្ញុំនៅសោឡើយអូឲ្យគ្រូឲ្យគ្រូឈូកឯងនៅសោមួយ friend ឆើតខ្ញុំនៅតែសោបើគេដកឲ្យគេដកសោឲ្យខ្ញុំគាត់ចាក់អស់ហើយនិយាយលេងឯងពេលដែលខ្ញុំទៅណាក៏ដោយខ្ញុំឈប់ចាក់ចែងខ្ញុំប្រគល់សារឲ្យទាំងអស់រួចហើយខ្ញុំបាយបាយខ្ញុំអត់មានទុកឲ្យខូចគេឈ្មោះខ្ញុំនៅកន្លែងនោះទៀតទេពីព្រោះបងប្អូនអត់ដឹងច្បាប់ទៅលោកសហរដ្ឋអាមេរិកទេដល់ពេលខ្ញុំធ្វើអីខ្ញុំលាងដៃឲ្យស្អាតចេញពីហ្នឹងដល់ពេលថ្ងៃណាមួយព្រះវិហារនោះមានបញ្ហាអត់អាចផ្ដឹងមកដល់ខ្ញុំបានទេខ្ញុំចិច្ចផុតហើយហើយអារឿងផ្ដឹងអារឿងអីនឹងទៀតហើយនឹងអារឿងលៀនលៀនលែងមួយទៀតខ្ញុំមកកាពិសោធន៍ជាបងប្អូនច្រើនណាស់ឥឡូវខ្ញុំនិយាយ15ឆ្នាំមុននៅព្រះវិហារណាសរិញ district គេមកម្ដងអាភ័ញតែងតាំងអីដល់រួចទៅគេធ្វើបដិវត្តធ្វើអីទៅញ៉ែញ៉ាអីទៅខ្ញុំក៏ដកខ្លួនចេញមកហើយខ្ញុំគិតថាតើខ្ញុំគួរសរសេរសម្បត្តិលៀលែងជាផ្លូវការអសស្តាក់សញ្ញេសម្បត្តិត្រឹមត្រូវឬមួយនិយាយតែមាត់ពួកកានេះអាចហៅខ្ញុំមកនិយាយតែមាត់បើខ្ញុំសរសេរសម្បត្តិលៀលែងវាមាន document មានឈ្មោះវាមានអីត្រឹមត្រូវ
ថ្ងៃក្រោយគេយកមកបង្ហាញយើងយកតើចែកគេថាំងនេះរត់ចុះរត់ឡើងរត់ចុះរត់ឡើងពីណាអានោះវាចងយើងវិញប៉ុន្តែក៏វាសើភពមួយទៀតថាយើងអត់បាននៅជាមួយក្រុមជំនុំនឹងទេក្រុមនឹងមានរឿងអីខ្លះអត់តកតងទេអានេះនិយាយករណីឲ្យចំតែម្ដងឲ្យបងប្អូនដឹងតែខ្ញុំចូលទៅប្រហេណាសេរីនឹងមាន5ខាប់ដិត2កំពស់នេះ2ហើយនៅក្នុង5ខាប់ដិតនឹងទុកសិតតា social security green card អីបោះក្រុមជំនុំទាំងអស់នៅក្នុង5ខាប់ដិត2បើខ្ញុំរាប់ទៅយ៉ាងហោចណាស់ក៏1000នាក់ដែរតើព្រះវិហារយើងមានសិទ្ធអីនឹងរក្សារបស់អស់ទាំងនឹងជា private information របស់គេយើងអត់មានសិទ្ធតែរក្សាទេយើងគ្មានសិទ្ធ copy ដៃសិនគេយើងគ្មាន copy drive ដៃញើ social security គេអីអី green card អីគេទេអូខេរួចហើយខ្ញុំដឹងតាក់តិចខ្ញុំលេងវិញខ្ញុំយក file ខ្ញុំមួយចំនួនខ្ញុំយកចោលដែរបើខ្ញុំមូសផ្ទះចូលឡើងគាត់ខ្ញុំមួយចំនួនខ្ញុំមកຕົកផ្ទះដល់ពេលខ្ញុំចាញ់ខ្ញុំថាប្រយ័ត្នណា file អស់ហ្នឹងណាຕົករឿងណាស្អែកក៏ស្អែកគេយកទៅស្វាត់គាត់តែអស់ຕົកណាស់ប្រមាណឆ្នាំហើយឃើញទេដូច្នេះរឿងដែលយើងត្រូវប្រយ័ត្ននៅក្នុងព្រះវិហារនេះមួយនេះមួយស្រុកអាមេរិកស្រុកច្បាប់ទៅលាប់ហើយត្រង់នេះមួយទៀតដែលយើងអត់ចម្រើនមានតែពួកបាបទីទេធ្វើចម្រើនបញ្ចប់នឹងចាស់វិញហើយមានតែពួកបាបទីទេធ្វើចម្រើនគេចែកឧទាហរណ៍ថាក្រុមជំនុំជំហៀងខាងនោះនៅម្ដងផ្លូវលេខ10ចាស់ទុំមួយមេកងមួយមើលក្រុមជំនុំខាងនោះខាងនេះក្រុមជំនុំបែកខាងនេះចាស់ទុំមួយទៀតជួយមើលនឹងអាចជារបៀបល្អរបៀបត្រឹមត្រូវហើយរឿងមួយដែលយើងអត់ធ្វើកើតគឺយើងរញ៉ៃនៅក្នុងវិហាររញ៉ៃអត់មានមេអត់មានខ្លោកអត់មានទៀបអត់មានខ្ពស់អត់គោរពអត់ស្ដាប់អ្នកណាទាំងអស់ចាស់ទុំក៏អត់ស្ដាប់អ្វីក៏ដោយក៏អត់មាន structure អត់មានរបៀបយើងធ្វើរញ៉ៃដោយអត់ធ្វើតាមកម្ពីទេកម្ពីបានរៀបចំស្រួលណាស់អញ្ចឹងហើយបាទទៅត្រឡប់ទៅប្រមាត់ឲ្យចាប់តងមិញអំពីអ្នកបំរើតុកនោះតែបាទពួកសាវកថាតើអ្នកទាំងអស់គ្នាក្រុមជំទាំងអស់គ្នាចង់ឲ្យខ្ញុំឈប់បម្រើព្រះផ្សាំនឹងល្អនឹងជួយបម្រើសេចក្តីសង្គមកិច្ចដោយបម្រើតបបងប្អូនទៅជួយអញ្ចឹងឯងយ៉ាងម៉េចជួយទៅពេទ្យជួយទៅអីអីអញ្ចឹងឯងបានសង្វាក់បានបង្រៀនថាអត់ទេអ្នកទាំងអស់គ្នារៀបចំទៅបង្កើតគណៈកម្មការបង្កើតចាស់ទុំជួយសង្គមកិច្ចទៅຕົកឲ្យសេចក្តីបង្រៀនអធិប្បាយនេះនៅលើពួកសង្វាក់ជាអ្នកបង្រៀនអរគុណព្រះអង្គបាទនៅចាស់
ព្រះអរគុណដល់លោកគ្រូ It's a amazing story amazing guidance ប៉ុន្តែយើង30ឆ្នាំមិនទាន់ជប់លែនទេមែនទេប៉ុន្តែមានការលែនខ្លះដែរប៉ុន្តែអរគុណព្រះយើងបន្តកម្មវិធីទៅទៀតទៀតយើងវាភាសា further ជាច្រើនបាយណាមានមហោច្រើនយើងនឹងអរគុណព្រះយើងធ្វើកម្មវិធីលៀងព្រះម្ចាស់ទាំងអស់គ្នាខ្ញុំនឹងអានជូនដល់លោកបងប្អូននៅ Corinthos ខ្សែទី1ចំពុក11ខ23ទៅដល់ខ26ប៉ុន្តែព្រះគម្ពីរមានបន្ទូលយ៉ាងដូចនេះCorinthos ចំពុក11លុះត្រង់បានអរប្រគុណរួចហើយក៏កាច់នំប៉ាំងដោយបន្ទូលថាចូលយកពិសាចុះនេះជារូបកាយខ្ញុំដែលត្រូវកាច់សម្រាប់អ្នករាល់គ្នាចូលធ្វើដូច្នេះទុកជាសេចក្តីរំលឹកពីខ្ញុំចុះលុះក្រោយដែលបានបរិភោគរួចហើយទូត្រង់ក៏យកពែងបែបដូចនេះដែរដោយបន្ទូលថាពេលនេះជាសញ្ញាថ្មីនៅនៅឈាមខ្ញុំចូលធ្វើដូច្នេះរាល់វេលាណាដែលផឹកទុកជាសេចក្តីរំលឹកដល់ខ្ញុំត្បិតរាល់វេលាណាដែលអ្នករាល់គ្នាបរិភោគនំប៉័ងនេះហើយផឹកពីពេលនេះនោះឈ្មោះថាសម្ដែងសេចក្តីសុគតរបស់ផងព្រះអង្គចាស់រាប់ដល់ទ្រីងយាងមកអរគុណព្រះអង្គបាទអរគុណព្រះអង្គហើយសូមបងប្អូនយើងសម្រុបចិត្តដើម្បីនឹងរៀបចំពិធីលៀងព្រះម្ចាស់ដើម្បីនឹងថ្វាយសិរីល្អដល់ទ្រង់ហើយអរគុណព្រះអង្គដែលព្រះអង្គបានរើសយើងហើយព្រះអង្គបានឲ្យយើងជាអ្នកបម្រើដល់ទ្រង់ដល់ស្មោះអស់ពីចិត្តផងដែរសូមបងប្អូនយើងសម្រុបចិត្តបាទអរគុណព្រះបិតាព្រះជាបត្រាព្រះមានបសុទ្ធដែលគុណថាសុខដល់គ្រប់បំផុតព្រះងាយទុំគុំអរគុណព្រះអង្គទូលគុំជាក្រុមទាំងអស់គ្នាសូមចូលមកចំពោះទ្រង់និងក្រាបថ្វាយបង្គំទ្រង់ទាំងចិត្តសូមឲ្យទូលគុំអរគុណព្រះអង្គក្នុងគុណរបស់ព្រះសូមឲ្យទូលគុំអរគុណសម្រាប់ទូលគុំអរគុណសម្រាប់ទូលគុំជាបងប្អូនរបស់ទ្រង់ហើយអស់ពីចិត្តពីខាងពីទូលគុំអរគុណព្រះអង្គកម្លាំងគុំអរគុណព្រះអង្គដែលព្រះអង្គជាព្រះទីដំណើរជាព្រះស្រាប់ព្រះអង្គជាព្រះហើយព្រះអង្គបានចាប់ព្រះរាជាឆ្នាំដើម្បីបាបគុំគ្រប់ជាស្រាប់ពួកណាដោយសារបងប្អូនទ្រង់ដែលទូលគុំបានមកជួយទីនេះដើម្បីបង្រៀនទ្រង់ដោយសារបងប្អូនទ្រង់ដែលទូលគុំមានជីវិតមកដល់សព្វថ្ងៃពួកណាព្រះអង្គទូលគុំអរគុណព្រះអង្គដែលព្រះអង្គបានរៀបចំទូលគុំបានទៅជាអ្នកបង្រៀនទ្រង់ព្រះអង្គសូមឲ្យទូលគុំមានអស់ជាបានចរចាញ់សូមឲ្យទូលគុំមានអស់គ្នាបានទូលព្រះអង្គជាទីមួយសម្រាប់ជីវិតរបស់ទូលគុំជាក្នុងរបស់ទូលទីនេះពួកណាសូមអង្គជីវិតរបស់បងប្អូនទូលគុំជាក្នុងទីនេះសូមអង្គជីវិតចុងក្រោយនៃទូលគុំមានអាយុប្រជាទាំងអស់គ្នាសូមឲ្យទូលគុំបានចាប់ជាមួយនឹងត្រង់ជារីករហូតក្នុងអង្គការទីនេះសូមឲ្យទូលគុំបានទូលព្រះអង្គជាទីមួយសូមឲ្យទូលគុំបានទូលព្រះអង្គនៅក្នុងជីវិតសូមឲ្យទូលគុំបានដើរផ្លូវព្រះអង្គឆ្ពោះទៅរកទ្រង់ដែលព្រះអង្គបានបង្កើតទូលគុំជាមួយក្នុងព្រះបាទសូមឲ្យទូលគុំសូមឲ្យកូនចៅបងប្អូនទូលគុំគ្រប់ដំណរទាំងអស់បានបាននៅជាប់ជាមួយនឹងត្រង់ជារីករហូតរបស់ការជានិច្ចផងដែរសូមឲ្យព្រះមេត្រង់បានលបៃទៅព្រៃសកលលោកទាំងមូលផងដែរសូមឲ្យគេជួយជាសះឲ្យគេបានចូលជាមួយត្រង់នៅថ្ងៃបុណ្យសពផងដែរសូមឲ្យផែនដីជាទីមេជារបស់ផងត្រង់ទូលគុំអរគុណព្រះហើយសូមឲ្យទូលគុំមកទទួលទានទឹកសំភារផ្លែជួយជាតំណាងរបស់ផងត្រង់សូមឲ្យទូលគុំបានស្អាតសូមឲ្យទូលគុំបានចងចាំផងដែរសូមតែព្រះមន្ទូលផងដែរសូមឲ្យទូលគុំជាបំរើរបស់ត្រង់ជាពលត្រង់ជារីករហូតក្នុងឱកាសទីនេះផងដែរព្រះឲ្យទូលគុំអរគុណព្រះសូមឲ្យទូលគុំចូលជាពលត្រង់ក្នុងការពលត្រង់នៅថ្ងៃបុណ្យ
អង្គការជូនពរអង្គព្រះអង្គដែលព្រះអង្គបានទទួលទានបើទុំគុំបានទទួលទានចិត្តនឹងបានកុំឲ្យទុំគុំបានជារកទីរកខ្លួនសម្រាប់ព្រះអង្គបានបើទុំគុំបានអាចនៅជាជនជាតិរបស់ខ្លួនបានសូមឲ្យទុំគុំបានមានពេលវេលារំលែកពេលវេលាអានព្រះបន្ទូលដើម្បីបង្កើតទុំដើម្បីឲ្យបានចិត្តជាមួយនឹងទ្រង់ជារហូតមកកាលជីវិតផងដែរទុំគុំអបព្រមព្រមជាជូនគុំសុខស្បាយសេរីអរគុណទានរបស់ផងត្រង់អរគុណគូមានទាំងអស់គ្នាថ្វាយថ្វាយដាច់ក្នុងគណីប្រងចាប់ពីសុគិលអាមែនThank you.
គុណព្រះអង្គសូមយើងបានសម្រុំចិត្តអធិដ្ឋានដើម្បីសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នាទៀតព្រមចាយសូមអរគុណព្រះអង្គចំពោះព្រះបន្ទូលរបស់ផងព្រះអង្គច្បាប់ព្រះបន្ទូលជាជីវិតជាពន្លឺជាដង្ហើមនៃគ្រប់ទាំងមនុស្សតែសម្រាប់ជាអាហាររស់នៅប្រចាំថ្ងៃរហូតដល់អស់កាលជានិច្ចផងដែរទូលគុំសូមព្រះអង្គជាអ្នកបង្រៀនជាអ្នកដឹកនាំបង្ហាញបំភ្លឺអ្នកអាកំបាំងឲ្យទូលគុំបានឃើញជាច្បាស់នៅព្រះបន្ទូលទ្រង់ផងដែរទូលគុំសូមការទាំងអស់នេះនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអរគុណព្រះអង្គចំណងជើងថ្ងៃនេះគឺយើងរៀនអំពីច្រឡំឲ្យអំពីនេះអត់ឃើញបាយមិញអំពី unforgettable sin នេះគឺ unforgettable sin unforgettable sin ឬក៏មួយទៀតគេហៅថា unforgivable sin អ្វីទៅជាអំពើបាបដែលមិនអាចអត់ទោសឲ្យបានតើអ្វីទៅដែលជាអំពើបាបដែលមិនអាចអត់ទោសឲ្យបានហើយតើធ្វើមកដាច់ឲ្យអ្នកគ្រីស្ទៀនដែលអាចនឹងប្រព្រឹត្តនៅអំពើបាបដែលព្រះមិនអាចអត់ទោសឲ្យបានតើអ្វីជាអំពើបាបដែលព្រះមិនអាចអត់ទោសឲ្យបានឥឡូវយើងមើលនៅក្នុងគម្ពីរម៉ាថាយជំពូក12ម៉ាថាយជំពូក12ខ31ដល់32ម៉ាថាយចំពោះ12ខ31ដល់ខ32ហេតុនេះបានជាខ្ញុំប្រាប់អ្នករាល់គ្នាថាអស់ទាំងបាបហើយពាក្យប្រមាថនឹងអត់ទោសឲ្យមនុស្សលោកបានតែឯពាក្យប្រមាថដល់ព្រះវិញ្ញាណវិញនោះមិនដែលបានអត់ទោសដល់មនុស្សឡើយអ្វីជាអំពើបាបដែលប្រមាថដល់ព្រះវិញ្ញាណដែលមិនអាចអត់ទោសឲ្យបាននេះជាមេរៀនជាចំណោទដែលយើងត្រូវសិក្សាជាមួយគ្នាតាមគម្ពីរម៉ាថាយចំពុក12ខ31ខ32ហើយកន្លែងនេះ
្វើឲ្យពួកអ្នកគ្រីស្ទានមានការភ័យបារម្ភព្រួយបារម្ភតើបាបអីដែលព្រះមិនអាចអត់ទោសឲ្យបាននេះជាការតបឆ្លើយចំពោះប្រវត្តិសាស្ត្រនៃការយល់ឃើញនៅក្នុងគម្ពីរម៉ាថាយនេះចែងពីពួកផារីស៊ីដែលពួកផារីស៊ីនេះគេស្អប់ដល់ព្រះយេស៊ូវខ្លាំងណាស់ហើយគេចាប់ប្រកាន់ព្រះអង្គព្រះយេស៊ូវថាអារិយបេសបុលបានចូលយើងបានរៀនពីជាមួយគ្នាលើកមុនហើយអំពីអារិយបេសបុលនោះជាស្ដេចអារិយជាមេអារិយហើយគេចោទថាព្រះយេស៊ូវបានធ្វើការអស្ចារ្យអាភុតហេតុអស្ចារ្យប្រោះជំងឺធ្វើការផ្សេងផ្សេងដោយអាងអំណាចរបស់បេសបុលនេះឯងហើយបេសបុលនេះវាចេញមកពីប្រភពពីអេស៊ីបព្រះនៃរុយគេថ្វាយគុំព្រះរុយហើយពួកផារីស៊ីនេះថ្ងៃក្រោយរៀនជាមួយគ្នាពួកផារីស៊ីពួកសាដូស៊ីមានពួកសេឡុតមានពួក Republican ពួកអ្នកយកពុនវាមាន4ក្រុមនៅក្នុងហ្នឹងហើយមួយទៀតអីពួកអីពួកអាសៀនដែលដកខ្លួនទៅនៅទឹកដីម្ដុំសមុទ្រស្លាប់ Dead Sea នៅខាងនេះផារីស៊ីនិងសាដូស៊ីចាប់ថ្ងៃក្រោយរៀនជាមួយគ្នាតើវាខុសគ្នាយ៉ាងម៉េចពួកផារីស៊ីយ៉ាងម៉េចសាដូស៊ីយ៉ាងម៉េចហើយដែលយើងជាព្រះច្រើនឆ្នាំហើយដឹងក៏អត់ឬក៏អត់យកចិត្តទុកដាក់អត់បានរៀនសិក្សាស្រាវជ្រាវមើលផារីស៊ីវាយ៉ាងម៉េចសាដូស៊ីវាយ៉ាងម៉េចពួកផារីស៊ីនេះក៏តែខ្លីទេគេខ្សិតតែអ្នកប្រាជ្ញកាន់ក្រឹត្យវិន័យគេជឿទៅលើសេចក្តីរស់ឡើងវិញជឿលើទេវតាជឿលើមានសេចក្តីរស់ឡើងវិញពួកសាដូស៊ីអត់ជឿទេដូច្នេះពួកផារីស៊ីនេះគេគិតក្នុងចិត្តរបស់គេប្រាថ្នាចង់ឲ្យព្រះយេស៊ូវនឹងមិនអាចអត់ទោសឲ្យបានពីព្រោះគេចោទថាព្រះយេស៊ូវជាអារិយអំណាចអារិយគេប្រកាន់គេថាព្រះយេស៊ូវនឹងធ្វើការអ្វីទាំងអស់តាមអំណាចរបស់អរិយសាតាំងដូច្នេះពួកផារីស៊ីនេះដែលនៅជុំវិញព្រះយេស៊ូវបានដឹងបានឃើញការអស្ចារ្យជាច្រើនរបស់ព្រះយេស៊ូវហើយប៉ុន្តែតាមឆន្ទៈរបស់គេគំនិតរបស់គេមិនជឿទៅលើព្រះយេស៊ូវហើយគេចោទព្រះយេស៊ូវថាជាអ្នកធ្វើការទាំងអស់នោះដោយអាងអំណាចបេសបុលដូច្នេះការប្រមាថដល់ព្រះយេស៊ូវក៏ជាការប្រមាថទៅដល់ព្រះវិញ្ញាណបរិសុទ្ធដែលព្រះវិញ្ញាណបរិសុទ្ធបានធ្វើទីបន្ទាល់ព្រះវិញ្ញាណបរិសុទ្ធយើងឃើញនៅក្នុងគម្ពីរម៉ាថាយចំពុក3ចំពុក4ហើយពេលព្រះអង្គធ្វើបុណ្យជាមួយទឹកហើយនៅក្នុងគម្ពីរយូហាននិយាយអំពីការកើតជាថ្មីដោយវិញ្ញាណដូច្នេះពួកផារីស៊ីនេះគេឃើញអភូតហេតុអស្ចារ្យហើយគេរំលោភគេបំពាន
ការយល់ដឹងឆន្ទៈរបស់គេចោតព្រះយេស៊ូវទាំងខុសទាំងតឹងទឹះប្រមាថដល់ព្រះយេស៊ូវថាព្រះយេស៊ូវជាស្ដេចនៃអំណាចរបស់អរិយសត ang បេសបុលហើយយើងឃើញកិច្ចការរបស់ព្រះវិញ្ញាណបរិសុទ្ធបានធ្វើការបានចាក់ប្រេងតាំងបានឲ្យជា credential ជាប្រថាប់ត្រាគង់ជាមួយព្រះយេស៊ូវហើយជាព្រះរាជបត្រាស្ងួនភ្ងីរបស់ផងព្រះអង្គដូច្នេះពួកផារីស៊ីហើយនៅពួកសាដូស៊ីនិងពួកអាចារ្យផ្សេងផ្សេងទៀតហ្នឹងគេប្រមាថដល់ព្រះយេស៊ូវប្រមាថដល់កិច្ចការរបស់ព្រះវិញ្ញាណបរិសុទ្ធដូច្នេះព្រះមិនអាចនឹងអត់ទោសឲ្យបានទេជាការប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធការសំខាន់នោះគឺត្រូវដឹងត្រូវស្គាល់ហើយបន្តជំនឿជឿថាព្រះយេស៊ូវព្រះអង្គជាព្រះរាជបុត្រានៃព្រះហើយព្រះយេស៊ូវព្រះអង្គមានអំណាចនឹងអត់ទោសឲ្យមនុស្សលោកបានប៉ុន្តែកាលណាប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធគឺមិនអាចអត់ទោសឲ្យបានទេនេះអំពីរឿងព្រះវិញ្ញាណបរិសុទ្ធមនុស្សដែលដឹងហើយឮហើយនៅតែប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធដូច្នេះចំពោះអ្នកគ្រីស្ទានពិតប្រាកដគ្រីស្ទានវាមានខ្លាញ់ខ្លាយវាមានម៉ាម៉ាយុទ្ធសងមានម៉ាតាម៉ៅម៉ៅកពីក៏មកកាន់កពីក៏មើលនេះវាមានគ្រីស្ទានអញ្ចឹងយករួចខ្លួនប៉ុន្តែបើគ្រីស្ទានពិតប្រាកដសិក្សាព្រះបន្ទូលព្រះអង្គពិតប្រាកដជឿព្រះយេស៊ូវពិតប្រាកដធ្វើបន់ជាមួយទឹកពិតប្រាកដបានសងគ្រោះពិតប្រាកដព្រះវិញ្ញាណបរិសុទ្ធគង់នៅជាមួយពិតប្រាកដអ្នកនោះមិនអាចប្រព្រឹត្តនៅអំពើបាបដែលព្រះមិនអាចបាត់ទោសឲ្យបានទេ Unforgettable sin នេះពីព្រោះព្រះយេស៊ូវបានសគត់លើឈើឆ្កាងព្រះអង្គបានអត់ទោសឲ្យយើងហើយកាលណាព្រះយេស៊ូវអត់ទោសឲ្យយើងហើយព្រះវិញ្ញាណគង់ជាមួយយើងហើយយើងជាកូនរបស់ព្រះហើយយើងបានកើតជាថ្មីហើយ regeneration ហើយដូច្នេះព្រះវិញ្ញាណគង់នៅក្នុងយើងហើយយើងមានព្រះបន្ទូលដែលព្រះវិញ្ញាណបរិសុទ្ធជាអ្នកបង្រៀនជាអ្នកដឹកនាំជាអ្នកបង្ហាញដូច្នេះយើងមិនអាចប្រព្រឹត្តនៅអំពើបាបតែព្រះមិនអត់អាចបាត់ទោសឲ្យបានទេខ្ញុំម្ដងទៀតថាយើងអ្នកគ្រីស្ទានយើងមិនអាចប្រព្រឹត្តអំពើបាបដែលព្រះមិនអាចអត់ទោសឲ្យបាននោះទេពីព្រោះយើងមិនអាចនឹងទៅប្រមាថព្រះយេស៊ូវមិនអាចនឹងប្រមាថព្រះវិញ្ញាណបរិសុទ្ធបាននោះទេដូច្នេះរឿងដែលអ្នកគ្រីស្ទានមិនអាចពិតប្រាកដអ្នកគ្រីស្ទានពិតប្រាកដមិនអាចប្រព្រឹត្តអំពើបាបនោះបានទេមានតែចំពោះអ្នកដែលមិនជឿដូច្នេះពួកអ្នកដែលមិនជឿគឺគេត្រូវទទួលនៅការទាំងអស់ក្នុងជាពិសេសចំពោះកន្លែងបរិបត្តិនេះចំពោះពួកផារ៉ាស៊ីសាទស៊ីនេះឯងដែលដឹងហើយឮហើយឃើញហើយនៅជាមួយព្រះយេស៊ូវហើយបែរទៅជាប្រមាថបែរទៅជាបង្ខូចបែរទៅជាចាប់ថ្នាក់
នោះការទាំងអស់នេះព្រះមកព្រះវិញ្ញាណមិនអាចអត់ទោសឲ្យបានទេឥឡូវយើងមើលមួយទៀតនៅពីលូកាជំពូក12លូកាជំពូក12យើងមើលនឹងខ10លូកា12ខ10លូកាជំពូក12ខ10ឯអស់អ្នកណាដែលពូលពាកទាស់នឹងកូនមនុស្សនោះនឹងបានអត់ទោសឲ្យតែអ្នកណាដែលប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធវិញនោះមិនបានអត់ទោសឲ្យឡើយដូច្នេះបើអ្នកដែលប្រមាថព្រះយេស៊ូវហើយទទួលជឿព្រះយេស៊ូវព្រះអង្គអត់ទោសឲ្យបានតែអ្នកដែលមិនជឿព្រះយេស៊ូវហើយប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធទៀតនោះគឺទោសធ្ងន់មិនអត់ទោសឲ្យបានទេចំពោះអំពើបាបដ៏ធ្ងន់នោះហើយអំពើបាបហ្នឹងនឹងនៅអស់កាលយើងនឹងបែកចេញពីព្រះយើងនឹងខ្ទាតចេញពីព្រះយើងមិននៅជាមួយនឹងព្រះវត្តមានរបស់ព្រះទេដូច្នេះត្រូវយល់ថាអំពើបាបនេះគឺនិយាយឲ្យខ្លីឲ្យស្រួលស្ដាប់គឺសំដៅទៅពួកអ្នកមិនជឿបើមិនជឿល្មមល្មមអីទេបើមិនជឿខ្លាំងប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធខ្លាំងអ្នកអាចជេរព្រះយេស៊ូវឲ្យតាមបាតាមចិត្តបានប៉ុន្តែប្រមាថដល់ព្រះវិញ្ញាណរបស់ព្រះអត់បានទេហើយបើយើងមើលទៅក្នុងជំនឿសាសនាដទៃទៀតវាអត់មានអញ្ចឹងវាអត់មានព្រះវិញ្ញាណបរិសុទ្ធវាអត់មានស្អីណារកកផែលជំនឿសាសនាដទៃបង្កើតមកវាអត់មានអញ្ចឹងទេឥឡូវយើងមើលមួយទៀតនៅក្នុងកូរិនថូសខ្សែទី2កូរិនថូសខ្សែទី2យើងមើលចំពោះ7ចំពោះ7កូរិនថូសខ្សែទី2ចំពោះ7ចំពោះ7ខ10ព្រោះសេចក្តីព្រួយដែលគប់រាហតីដល់ព្រះនោះរមែងនាំឲ្យប្រែចិត្តឡើងប្រយោជន៍ឲ្យបានសង្គ្រោះជាសេចក្តីដែលមិនត្រូវស្ដាយឡើយតែសេចក្តីព្រួយរបស់លោកីនោះបង្កើតសេចក្តីស្លាប់វិញនេះបានជាក់ថាបើយើងព្រួយយើងបារម្ភយើងជឿព្រះយេស៊ូវទៅព្រះអង្គអត់ទោសឲ្យយើងបណ្ដាលឲ្យយើងប្រែចិត្តទទួលជឿព្រះយេស៊ូវទីចេះយ៉ាងសង្ខេបខ្លីមេរៀននេះខ្លីទេគឺបង្រៀនថាកាលណាយើងប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធព្រះអង្គមិនអត់ទោសឲ្យទេ
សម្បត្តិព្រះយេស៊ូវបានសង្ខេបខ្លីអញ្ចឹងឥឡូវយើងតទៅទៀតនៅមេរៀនតទៅទៀតซูมโจกอะไรซอที่ก็ห้อมไปอ่ะสุดน้องเชิงมีเรียนมวยเตี้ยได้ចំណងជើងដែលយើងរៀនជាមួយគ្នានេះគឺមានន័យថា What does it mean to say that the Holy Spirit is in you? តើមានន័យយ៉ាងដូចម្តេចដែលនិយាយថាព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងខ្លួនយើងព្រះវិញ្ញាណបរិសុទ្ធគង់ក្នុងខ្លួនយើងធ្វើយ៉ាងម៉េចដឹងថាព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងយើងខ្ញុំបាត់សភៅមួយរកមិនឃើញសភៅបុរាណស្វោចាស់និយាយអំពីប្រវត្តិអ្នកគ្រីស្ទានខ្មែរនៅស្រុកខ្មែរចំនួនអេសរៈចំនួនពួកអេសរៈពួកខ្មែរអេសរៈចំនួនបារាំងមុនតតបានឯករាជ្យហើយសភៅនឹងរកមិនឃើញនឹងបាត់ទៅណាទៅមានរូបលោកគ្រូប៉ែនតារាគ្រូអីចាស់ចាស់នៅសាលាកពីទឹកខ្មៅពីដើមវិញសាច់រឿងវិញចេះឬក៏សភៅរបស់ដនកូមាក់នឹងផ្លិចបាត់ទៅ Killing Field to Mission Field សាច់រឿងវិញចេះត្រង់ថាចំនួនហ្នឹងខ្មែរអេសរៈហ្នឹងវាមានខ្មែរអេសរៈល្អត្រឹមត្រូវវាមានខ្មែរអេសរៈចោលព្រៃកាប់សម្លាប់ប្លន់ដាក់ស្រុកដាក់ភូមិហើយគេក៏ចាប់អ្នកគ្រីស្ទានហើយអ្នកគ្រីស្ទាននោះក៏និយាយថាព្រះគង់នៅក្នុងខ្លួនគាត់នៅក្នុងចិត្តគាត់ហើយចំនួនអេសរៈនោះវាមានពួកអេសរៈខ្មែរសរីវាមានពួកអេសរៈលំអៀងទៅខាងពួកយាកមិញសងមិញអាចារ្យមានអីនឹងចំនួននោះខ្មែរសរីមួយចំហៀងទៀតខាងលោកសង្ឃថាញ់លោកទ្រង់ចន្ទរង្សីអីនឹងដាប់ឈួនដាប់អីនឹងដូចតែគេក៏យកអ្នកគ្រីស្ទាននោះចង់យកអ្នកគ្រីស្ទាននោះទៅសម្លាប់ចោលហើយមើលមើលតើមានព្រះនៅក្នុងចិត្តអ្នកនោះក៏អត់ព្រោះអ្នកគ្រីស្ទាននោះក៏ថាព្រះគង់ក្នុងចិត្តគាត់ព្រះវិញ្ញាណគង់ក្នុងចិត្តគាត់
ដូច្នេះយើងត្រូវយល់ថានឹងវា literally ត្រង់ត្រង់ពេកនៃត្រង់ត្រង់ពេកព្រះយេស៊ូវឬព្រះវិញ្ញាណបរិសុទ្ធគង់ក្នុងចិត្តយើងនោះត្រូវយល់ថាព្រះវិញ្ញាណគឺជាវិញ្ញាណអត់មានរូបកាយទេព្រះវិញ្ញាណរបស់ព្រះអត់មានរូបកាយទេព្រះអង្គគង់នៅក្នុងសន្តិដ្ឋនៅក្នុងចិត្តយើងយើងមើលអត់ឃើញទេអត់មានរូបរាងទេហើយព្រះយេស៊ូវព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញ2000ឆ្នាំហើយព្រះអង្គគង់នៅខាងស្ដាំនៃព្រះហស្តព្រះវរបិតាអង្គុយខាងស្ដាំមានន័យថាព្រះអង្គបានបញ្ចប់កិច្ចការទាំងអស់នឹងហើយសេចក្តីប្រោះលោះសេចក្តីសង្គ្រោះនឹងដូច្នេះគឺយើងជាអ្នកគ្រីស្ទានសប្តាហ៍ថ្ងៃនេះយើងរស់នៅដោយអាងពឹងលើព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធគឺជាព្រះដែលអត់មានរូបរាងអត់មានរូបកាយมันអាចប៉ះបានมันអាចពលបានតែព្រះអង្គគង់ក្នុងចិត្តយើងគង់ក្នុងជីវិតយើងដូច្នេះព្រះវិញ្ញាណជាអ្នកប្រកបជាមួយនឹងយើងជាអ្នកទូលអង្វរថ្ងៃក្រោយរៀនជាមួយគ្នាទៀតអំពីព្រះវិញ្ញាណជាអ្នកជំនួយ Paraclasia ពីអ្នកជំនួយដែលមកចាំជួយយើងតម្រែតម្រង់យើងយើងរៀនព្រះបន្ទូលមិនមែនព្រះយេស៊ូវទៀតទេព្រះយេស៊ូវព្រះអង្គគង់នៅខាងស្ដាំព្រះវរបិតាហើយព្រះយេស៊ូវបានចាត់ព្រះវិញ្ញាណបរិសុទ្ធឲ្យមកជួយបង្រៀនណែនាំយើងនៅគ្រប់ទាំងសេចក្តីពិតនៅក្នុងគម្ពីរដូច្នេះយើងមិនមែនរស់នៅក្នុងចំនួនសតវតី1ជួបនឹងព្រះយេស៊ូវផ្ទាល់នោះទេដូច្នេះការដែលយើងសិក្សាព្រះបន្ទូលព្រះអង្គការដែលយើងរៀនព្រះបន្ទូលព្រះអង្គនេះគឺយើងត្រូវដឹងថាគឺព្រះវិញ្ញាណបរិសុទ្ធជាអ្នកគង់សន្តិដ្ឋនៅក្នុងយើងឥឡូវវានៅសល់រឿងពាក្យថាគង់សន្តិដ្ឋនៅអ៊ីនខាងក្នុងយើងនោះជាកន្លែងជា location ជាកន្លែងយ៉ាងម៉េចនេះជាការដែលយើងមិនអាចយល់បានឥឡូវយើងមើលទៅរឿងនេះសិនមើលព្រះយេស៊ូវអំពីរឿងនេះសិនមើលនៅយូហានជំពូក10យូហានដំណឹងល្អជំពូក10
្ចេះរឿងពាក្យថាព្រះវិញ្ញាណរបស់សត្វព្រះអង្គគង់នៅក្នុងយើងនេះជាមើលនៅក្នុងគម្ពីរយូហានតែតកតនឹងព្រះយេស៊ូវជំពូក10ខ38យូហានចំពោះ10ខ38ប៉ុន្តែបើខ្ញុំធ្វើការរបស់ទ្រង់វិញនោះទោះបើអ្នករកគ្នាមិនជឿខ្ញុំគង់តែជឿដល់ការទាំងនោះដែរដើម្បីឲ្យអ្នករកគ្នាបានដឹងហើយជឿថាព្រះពុទ្ធបិតាទ្រង់គង់នៅក្នុងខ្ញុំហើយខ្ញុំនៅក្នុងទ្រង់ដែរដូច្នេះយើងមានតែប៉ុណ្្នឹងពាក្យព្រះបន្ទូលព្រះអង្គមានតែប៉ុណ្្នឹងយើងគង់នៅខាងក្នុងបានន័យថាម៉េចដូច្នេះយើងមើលទៅតើលើពាក្យពីព្រោះយើងសិក្សាព្រះបន្ទូលព្រះអង្គសិក្សាទៅលើពាក្យដែលនៅសល់ដែលព្រះអង្គបណ្ដាលព្រះវិញ្ញាណរបស់សត្វរបស់ផងព្រះអង្គបណ្ដាលឲ្យយើងឲ្យអ្នកបរិសុទ្ធអ្នកបម្រើព្រះអង្គតែងយើងអត់ឮសំឡេងព្រះយេស៊ូវផ្ទាល់ទេយើងអត់ឃើញព្រះភ័ក្រអត់ឃើញមុខព្រះយេស៊ូវផ្ទាល់ទេយើងអត់បានរៀនផ្ទាល់ពីព្រះយេស៊ូវទេយើងនៅសល់តែគម្ពីរដែលបកប្រែពីគម្ពីរដើមខិតខំបកប្រែឲ្យបានចិត្តឲ្យបានចូលទៅដល់សក្តិពិតហើយការបកប្រែពីភាសាមួយទៅភាសាមួយវាមិនមែនជាការងាយស្រួលទេដូច្នេះយើងឃើញថាព្រះយេស៊ូវខ38នេះព្រះបិតាទ្រង់គង់នៅក្នុងខ្ញុំហើយខ្ញុំនៅក្នុងទ្រង់ដែរបើនៅណាតែស្ដឹងនៅណាតែយល់ណាមើលឃើញតែយើងនៅសត្វតែពាក្យហ្នឹងជាអាកំបាំងរបស់ព្រះគង់នៅតើជា physical ជាកន្លែង location ពិតប្រាកដឬក៏ជា intimacy relationship ការប្រកបដោយចិត្តស្ថិតរវាងព្រះវរបិតានិងព្រះវិញ្ញាណបស់ព្រះវរបិតានិងព្រះយេស៊ូវសេចក្តីប្រកបដោយចិត្តស្ថិតរបស់ព្រះវរបិតាព្រះយេស៊ូវនិងព្រះវិញ្ញាណបស់សត្វនេះគឺសត្វតាជាអាកំបាំងដែលយើងអត់យល់ទេយើងបាននៅសល់តែពាក្យក្នុងព្រះបន្ទូលព្រះអង្គខិតខំរៀនឲ្យបានយល់ខ្លះឲ្យជ្រៅឲ្យទៅដល់យើងមើលមិនឃើញគំនិតរបស់យើងមិនមែនជាគំនិតរបស់ព្រះយើងមិនអាចយល់បានទាំងអស់ទេក
រន្តាយើងដឹងខ្លះថាព្រះវិញ្ញាណបរិសុទ្ធមិនមែនមានរូបរាងកាយទេអត់មាន physical being ទេហើយគ្មាន time គ្មាន space គ្មាន mass ព្រះអង្គជា infinite ជាព្រះដែលគង់នៅអស់កាលជានិច្ចអត់មានទីបញ្ចប់អត់មានកំណើតអត់មានទីបញ្ចប់អត់មានពេលវេលាកំណត់អត់មានលំហអត់មាន mass គឺព្រះអង្គនៅក្រៅអំពីច្បាប់ធម្មជាតិពីព្រោះធម្មជាតិព្រះអង្គជាអ្នកបង្កើតមកជាអ្នកប្រទានឲ្យដូច្នេះព្រះអង្គអត់នៅក្នុងប្រព័ន្ធលំហយើងនោះទេយើងអត់អាចរស់នៅក្រៅពីប្រព័ន្ធច្បាប់របស់ធម្មជាតិសូម្បីតែពាក្យធម្មជាតិហ្នឹងក៏យើងប្រើមិនត្រូវផងពីព្រោះគំនិតរបស់ពួកកូនចៅហេប្រឺអត់មានធម្មជាតិទេគ្មានតែព្រះ nature ដែលយើង natural nature ដែលយើងបកប្រែហ្នឹងវាអត់មានគឺអត់មានតតសោះគឺមានតែព្រះព្រះបង្កើតធម្មជាតិមិនមែនធម្មជាតិបង្កើតព្រះទេតែចាស់នៅក្នុងទស្សនៈនៅក្នុងជំនឿរបស់ពួកកូនចៅហេប្រឺគឺអត់មានទេហើយវាខុសគ្នានឹងទស្សនៈរបស់ពួកក្រិចនេះគឺដូចជាអ្នកប្រាជ្ញហមមើ HOMER នេះយើងអត់ដឹងច្បាស់ពិតប្រកបក្នុងឆ្នាំណាទេប៉ុន្តែគេស្មានថាអាចជា1194ដល់1184 BC មុនគ្រិស្តសករាជពីព្រោះទស្សនៈពួកហេប្រឺហើយនឹងក្រិចខុសគ្នានេះគឺចង់បង្ហាញខ្លីថាពួកហាមឺនេះឯងជាអ្នកនិពន្ធជាអ្នកកំណាបជាអ្នកសរសេរប្រវត្តិសាស្ត្រពិសាចក្រិចដែលល្បីល្បាញដូចជា Odyssey ថាម៉េចនឹង Odyssey Odyssey ជារឿងនិទានរឿងប្រឡោមលោកដ៏ល្បីល្បាញហើយគេយកមកសម្ដែងជារឿងនៅក្នុងសិល្បៈនៅក្នុងអក្សរសាស្ត្រភាសាអង់គ្លេសនេះវាខ្ពស់វាជើជាងយើងដែលយើងរៀនតែពីរឿងទុំទាវអីចឹងតិចតួចអីនេះគេខ្ពស់ជាងយើងឆ្ងាយគេអសរសាស្ត្រក្រិចគេខ្ពស់គេបកកែជាងយើងច្រើនហើយក៏កាត់ត្រានៅក្នុងចម្បាំងនៅចំនួនក្រិចក្នុងអ្នកប្រវត្តិសាស្ត្រដែរដូច្នេះគំនិតរបស់ពួកកូនចៅអ៊ីស្រាអែលខុសគ្នាអំពីពួកក្រិចនេះក៏តែបង្ហាញបន្តិចអំពីរឿងហ្នឹងស
ុតិះរឿងនេះចូលមួយទៀតរឿងបរិសុទ្ធ holiness holy បរិសុទ្ធពិសុទ្ធសន្តភាពពិសុទ្ធពាក្យហេប្រឺហ្នឹងប្រើថា kvadash q a d a s a ស្អីជាអង់គ្លេសទៅតែយើងអត់ចេះហេប្រឺនេះគឺ separateness holy ពាក្យក្រិចស្អីថា hag h a g ស្អីជាអង់គ្លេសដូចជាសំបីតែពាក្យបរិសុទ្ធនឹងក៏យើងពិបាកនឹងបកប្រែឲ្យយល់នៃដើមពីព្រោះទស្សនៈពួកហេប្រឺគឺព្រះបរិសុទ្ធជាដំបងជាចំបងមុនគេបង្អស់ពាក្យបរិសុទ្ធនេះគឺសំដៅទៅ purity ភាពសុទ្ធភាពសុចរិតដាច់ចេញពីគ្នាអំពី evil ការអាក្រក់ដូច្នេះអ្នកខ្លះដែលគេចោទថាព្រះអាក្រក់មិនទៅអត់រួចទេពីព្រោះព្រះអត់មានភាពអាក្រក់នៅក្នុងព្រះទេព្រះគឺបរិសុទ្ធសុចរិតភាពសុទ្ធដូច្នេះក៏ព្រះសព្វតែឲ្យយើងថ្វាយបង្គំព្រះដោយបរិសុទ្ធសុចរិតហើយព្រះអង្គប្រកបជាមួយយើងផ្ទាល់ពាក្យបរិសុទ្ធមានប្រើនៅក្នុងគម្ពីរជាច្រើនដែលបញ្ជាក់អំពីព្រះវត្តមានរបស់ព្រះអង្គហើយតែបន្ថែមបន្តិចអត់មានក្នុងមេរៀននេះសម្រាប់មេរៀនផ្សេងពេលដែលព្រះបង្កើតអាដាមអេវ៉ាតើព្រះបានបង្កើតអាដាមជាមនុស្សបរិសុទ្ធក៏អត់តើព្រះបានបង្កើតអាដាមហើយហៅអាដាមជាមនុស្សបរិសុទ្ធឬក៏អត់អាដាមអត់បរិសុទ្ធទេមិនមែនដូចជាព្រះទេប៉ុន្តែអាដាមមានភាពជាអត់មានភាពទោសពី innocent គឺអត់មានទោសពីទេមិនមែនបរិសុទ្ធទេមិនមែនបរិសុទ្ធរបៀបជាបរិសុទ្ធដល់ដូចព្រះបរិសុទ្ធនោះទេអាដាមអត់មានភាពបរិសុទ្ធដូចព្រះទេប៉ុន្តែអាដាមមានភាពអត់មានទោសមុនពេលដែលធ្លាក់ទៅក្នុងអំពើបាបឥឡូវយើងមើលពីអំពីភាពបរិសុទ្ធរបស់ព្រះវិញលោកកបាទចពុះ2826 16 28 16ចឹងហើយនោះយ៉ាកុបគាត់ភ្ញាក់ពីដេកឡើងក៏នឹកក្នុងចិត្តថា
ពិតប្រកាសជាព្រះយេហូវ៉ាទ្រង់គង់នៅទីនេះហើយដែលអញមិនបានដឹងទេគាត់ក៏នឹកភ័យហើយនិយាយថាទីកន្លែងនេះគួរឲ្យស្ញើខ្លាចណាស់ទីនេះមិនមែនជាអ្វីទេគឺជាដំណាក់នៃព្រះហើយជាទ្វារឋានសួគ៌ពិតនេះលោកយ៉ាកុបចាញ់ខ្លាចភ័យខ្លាចហើយថាជាដំណាក់របស់ព្រះគឺព្រោះព្រះអង្គបរិសុទ្ធដូច្នេះដែលសាសនាដតីជំនឿលើរូបបដិមាកររូបអីហ្នឹងវាអត់មានសន្តានភាពសន្តានភាពជាភាពបរិសុទ្ធអីទេគឺយើងគេហៅខ្មែរគេហៅថាស្អីឧបកិច្ចយើងចេះតែថាទៅរើសដុំថ្មមួយកណ្ដាលព្រៃយើងឧបកិច្ចទៅអាហ្នឹងវាល្អហើយស័ក្តិសិទ្ធហើយបរិសុទ្ធហើយដូច្នេះវាមិនមែនរបៀបអញ្ចឹងទេភាពបរិសុទ្ធរបស់ព្រះមានមុនមកហើយមិនមែនមានមនុស្សក្រោយមនុស្សជាអ្នកឲ្យនិយមន័យមិនមែនជាមនុស្សជាអ្នកថាអូនឹងបរិសុទ្ធហើយបរិសុទ្ធទេអត់មែនទេដូច្នេះតកតោនឹងរឿងជំនឿពិតទៅលើព្រះពិតនេះវាអត់មែននៅលើយើងទេគឺនៅលើព្រះព្រះអង្គបរិសុទ្ធរួចទៅហើយលើមនិខមណាងចំពុក3ចំពុក3ខ5ទ្រង់ក៏បង្គាប់ថាកុំឲ្យមកចិត្តនេះឡើយចូលដល់ស្បែកជើងចេញត្បិតកន្លែងដែលឈរនោះជាដីបរិសុទ្ធនេះពីលោកម៉ូសេឡើងទៅលើភ្នំស៊ីណាយហើយថ្ងៃក្រោយរៀនជាមួយគ្នាតើភ្នំស៊ីណាយនឹងវិន័យណារកឃើញនៅនៅដូច្នេះព្រះបរិសុទ្ធព្រះអង្គយាងមកកន្លែងជើងភ្នំឬលើភ្នំហ្នឹងកន្លែងហ្នឹងវាតែជាបរិសុទ្ធដូច្នេះត្រូវយល់ថាព្រះគឺព្រះបរិសុទ្ធវាមិនមែននៅលើយើងទេគឺព្រះអង្គសព្វតីព្រះអង្គធ្វើការទាំងអស់ហ្នឹងបរិសុទ្ធដោយព្រះអង្គផ្ទាល់មកចាំថ្ងៃក្រោយរៀនបន្តទៀតពីរឿងបរិសុទ្ធគឺថាយើងផ្អាកបញ្ចប់ប៉ុណ្ណេះសិនព្រះអម្ចាស់ឲ្យទុំកុំអស់គុណព្រះអង្គចំពោះសេចក្តីបង្រៀនចំពោះព្រះបន្ទូលរបស់ផងព្រះអង្គសេចក្តីពិតរបស់ទ្រង់ផងដែរសពងគង់ជាមួយសពងថារសាសពងដឹកនាំការពារដល់គ្រប់អ្នកជំនឿជឿដល់ព្រះយេស៊ូវផងដែរកុំឲ្យប្រព្រឹត្តនៅអំពើបាបតែមិនអាចអត់ទោសឲ្យបាននោះឡើយទុំគុំសុំការទាំងអស់នេះនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនThank you.
Dad, search spot. I'm gonna go in the front.